ឲ្យតែឃើញមុខម្ហូបបុកអំពិលខ្ចីសម័យកាលនៅតូចហ្មងម៉ែអាសាធ្វើឲ្យហូបមែនតែនជាពិសេសពេលទៅស្រែបុកអំពិលខ្ចីហ្នឹងហូបនៅវាលស្រែរសជាតិកាន់តែឆ្ងាញ់ទ្វេដងនិយាយមែនចង់ដឹងថារសជាតិធ្វើថ្ងៃហ្នឹងនឹងប្រហែលឆ្នាំមុនដូចគ្នាអត់ឥឡូវមានតែសាកធ្វើហូបម្ដងទៀតជីនាងវងដែលបានបេះមុខផ្ទះមុនហ្នឹងមានម្អមម្ទេសជាមួយនឹងអំពិលខ្ចីយកមកបេះលាងទឹកឲ្យស្អាតបន្ទាប់មកទៀតខ្ញុំឆ្លៀតមកប្រឡាក់ត្រីចំហុយត្រីនឹងដែរខ្ញុំប្រឡាក់ដាក់តាស្ករប៊ីចេងជាមួយនឹងប្រេងខ្យងឯងប្រឡាក់វាឲ្យចូលជាតិមកដាក់ទៅក្នុងម៉ាស៊ីនអាំងមួយផ្លែតបានហើយព្រោះហ្នឹងវាឆ្អិនស្រាប់ហើយគាត់ថាខ្ញុំចង់ឲ្យវាបានកាន់តែឆ្អិនក្រៀមឲ្យឡើងពណ៌ក្រហមអីជាងមុនអញ្ចឹងណាខ្ទឹមស4កំពឹសហ្នឹងខ្ញុំដំបកសបកចេញបើខ្ញុំហាន់តូចដើម្បីបុកទៅវាឆាប់ម៉ត់ម្អមជីនាងវងយើងហាន់វាអញ្ចឹងដែរមកបើខ្ចីមុនហ្នឹងខ្ញុំបានបុកឲ្យម្ដងហើយដោយសារខ្ញុំខ្លាចវាជូរពេកអញ្ចឹងខ្ញុំបុកឲ្យម៉ត់ហើយខ្ញុំច្របាច់ទឹកចេញខ្ទឹមសម្ទេសអំបិលស្ករប៊ីចេងបុកឲ្យម៉ត់អញ្ចឹងមកថែមអំបិលចូលក្រោយពីអំបិលនិងគ្រឿងរបស់យើងចូលជាតិគ្នាបានល្អហើយខ្ញុំថែមម្អមជីនាងវងនិងទឹកប្រហុកបន្តិចជាការស្រេចអញ្ចឹងសម្រាប់បុកអំបិលខ្ចីផ្ទាប់ជាមួយត្រីអាំងរបស់យើងឯហ្នឹងរួចរាល់ជាការស្រេចអរគុណសម្រាប់ការតាមដានវីដេអូ